ូនមិនបាច់បារម្ភពីម៉ែខ្លាំងពេកទេនាំឲ្យមានការទឹះទាត់ចិត្តពីគ្រួសារអ្នកដន្លងម៉ែយកថ្នាំទៅលាបនៅស្រុកក៏បានដែរព្រោះជំងឺនេះព្យាបាលជាទេណាកូនមិនកាន់ទេម៉ែតបថាជំងឺនេះព្យាបាលជាតែថ្នាំធ្វើទុកខ្លាំងណាស់ទាមទារត្រូវឲ្យមានអ្នកមើលថែលើកទឹកចិត្តបើមិនចឹងទេអាចនឹងមានបញ្ហាណាម៉ែប៉ិតមែនហើយម៉ែហេតុនេះម៉ែត្រូវធ្វើតាមការសម្រេចរបស់បងពងកូននឹងរកជួលផ្ទះតូចមួយល្មមសម្រាប់ម៉ែហើយរកមនុស្សម្នាក់មកជួយមើលថែម៉ែពេលកូនចេះពីធ្វើការកូននឹងមកមើលថែម៉ែបន្តកូនចំណាយពេលមកលើម៉ែបែបនេះតើកូនដោះស្រាយជាមួយប្រពន្ធយ៉ាងម៉េចម៉ែមិនចង់ឲ្យព្រោះតែម៉ែធ្វើឲ្យកូននិងក្រុមគ្រួសារប្រពន្ធរបស់កូនមានការទើសទាល់ចិត្តនោះទេហេតុនេះកូនយកពេលវេលាមើលថែម៉ែនេះទៅជួបជុំប្រពន្ធកូនវិញទៅទុកឲ្យអ្នកមើលថែម៉ែនោះនៅជាមួយម៉ែទៅបានហើយមិនអស់ទេម៉ែខ្ញុំបានទុកម៉ែចោលដោយមិនបានគិតគូរពីម៉ែឲ្យបានដិតដល់ច្រើនឆ្នាំហើយហេតុនេះម៉ែទុកឱកាសឲ្យកូនបានប៉ះពាល់ជូនម៉ែវិញផងទុកដូចជាម៉ែបានផ្ដល់ឱកាសឲ្យកូនបានមកពេញនៅភាពជាកតញ្ញូកតវិធីចំពោះម៉ែផងចុះចំណាយប្រពន្ធរបស់កូនវិញនាងមកជាយកយល់ដល់ហេតុផលរបស់កូនជាមិនខានប៉ិតមែនហើយម៉ែបងពងគាត់និយាយត្រូវណាស់មីងខ្ញុំក៏គ្រប់ត្រួតបងវងដែរមីងទៅស្រុកវិញរស់នៅតែម្នាក់ឯងពុំមែនជារឿងល្អឡើយខ្ញុំមិនគ្រប់ត្រួតបងវងទេជំរាបសួរម៉ែលើកដៃថ្វាយព្រះកូនកូនមិនគាំទ្រឲ្យម៉ែទៅស្រុកវិញទេហើយក៏មិនគាំទ្រឲ្យម៉ែទៅនៅផ្ទះជួលអីនោះដែរបាទដូច្នេះហើយនេះអូនគិតឲ្យបងយកម៉ែទៅទុកនៅណាអូនចង់ឲ្យបងរកចម្លើយនេះដោយខ្លួនឯងផ្ទាល់នេះអូនក៏ប្រាប់ថាអូនមានបំណងឲ្យបងយកម៉ែបងទៅដាក់នៅមណ្ឌលចាស់ជរាឲ្យសោះណាចម្លើយរបស់បងគឺពិតជាត្រឹមត្រូវណាស់ចំពោះរឿងនេះបងមិនព្រមជាដាច់ខាតបងធ្វើតាមចិត្តអូនច្រើនឆ្នាំហើយម្ដងនេះបងដើម្បីម៉ែបងត្រូវតែធ្វើនៅអ្វីដែលបងយល់ថាជារឿងត្រឹមត្រូវដែលគប្បីគួរតែធ្វើបានហើយណាកូនកុំឆ្លោះប្រកែកគ្នាព្រោះទៅរឿងរបស់ម៉ែម៉ែមិនចង់ឃើញមិនចង់ឮនោះទេអត់ទេម៉ែកូនគ្រាន់តែចង់ជជែកជាមួយកូនប្រុសម៉ែឲ្យដឹងរឿងនៅក្នុងពេលនេះថាកូនមិនឲ្យម៉ែទៅស្រុកមិនឲ្យម៉ែទៅនៅផ្ទះជួលហើយក៏មិនឲ្យម៉ែទៅមណ្ឌលចាស់ជរាអីនោះដែរក្រាញ់មុននេះអូនប្រាប់ថាចម្លើយរបស់បងគឺត្រឹមត្រូវហើយហេតុអីក៏ពេលនេះអូនផ្លាស់ប្ដូរទៅវិញព្រោះចម្លើយបងគឺត្រូវចំកន្លែងខុសនេះអូនចង់បានន័យថាម៉េចគឺអូនមកនេះដ
ើម្បីទទួលម៉ៃយកទៅរស់នៅផ្ទះយើងវិញនេះអូននិយាយជាការពិតមែនទេគឺជាការពិនម៉ាក់របស់អូនគឺជាអ្នកតឿនអូនឲ្យមកទទួលយកម៉ៃទៅនៅផ្ទះរបស់យើងឆាប់ឆាប់គាត់ចង់បានដៃគូពិភាក្សាសិក្សារៀនសូត្រធម៌អាខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់ការដែលឃើញក្រុមគ្រួសាររបស់កៅបានរួបរមគ្នាបែបនេះនោះគឺខ្ញុំរំភើបចិត្តជំនួសជាពិសេសគឺមីងគាត់មានទីពឹងហើយមិនរស់នៅតែឯងដូចពីមុនទៀតឡើយខ្ញុំក៏រំភើបចំពោះទឹកចិត្តដ៏មានគុណធម៌របស់បងចំពោះគ្រួសារខ្ញុំដែរបើគ្មានបងទេខ្ញុំអាចនឹងបាត់បង់ម៉ែព្រោះតែភាពធ្វេសប្រហែសរបស់បងប្អូនខ្ញុំនឹកឃើញរឿងនេះខ្ញុំពិតជាមានការរន្ធត់ចិត្តនិងមានការភ័យខ្លួនជាក្រោយខ្ញុំមិនគួរព្រោះតែរឿងតួនាទីការងារយកធ្វើជាកូនសំខាន់ទី1ហើយត្រូវຕົកម៉ែចោលដោយមិនរវល់ជាមួយគាត់សូមបីតនៅក្នុងថ្ងៃសំខាន់ដែលគ្រួសារខ្ញុំត្រូវមានការជួបជុំគ្នាប្រាក់ដំណែងអាចរកបាននៅថ្ងៃនេះឬក៏ថ្ងៃស្អែកបានទៀតតែការបាត់បង់ម្ដាយគឺมันអាចរកបានទៀតទេព្រោះគ្មានតួអង្គជំនួសក្នុងចំណោមមនុស្សស្រីរាប់ពាន់លាននាក់លើផែនដីនេះគឺមានតែម៉ៃម្នាក់គត់សម្រាប់កូនម្នាក់ពេលនេះមីងបានប្រសាឡើងហើយចាត់ទុកថានេះជាមេរៀនរបស់យើងនេះជាបទពិសោធន៍ជីវិតដ៏ល្អបំផុតសម្រាប់កែវនៅថ្ងៃខាងមុខណាក្នុងកតាបកិច្ចជាកូនចំពោះអ្នកមានគុណតើចុះអរគុណបងហើយដែលតែងតែលើកទឹកចិត្តខ្ញុំតាំងពីដើមអញ្ចឹងខ្ញុំប្រញាប់ទៅសិនហើយព្រោះពូគាត់មិនត្រួតខ្លួនខ្លាំងខ្ញុំត្រូវប្រញាប់យកគាត់តាមទីពេទ្យបងប៉ាត់ជាក្មួយប្រុសដ៏ល្អណាស់បងជាកូនកំព្រាពូគាត់ចិញ្ចឹមបងចាត់ទៅបងដូចជាកូនធ្វើត្បិតតែគាត់មិនមែនជាឪពុករបស់បងតែបងត្រូវតែមើលថែគាត់នៅពេលដែលគាត់ឈឺព្រោះគាត់ជាអ្នកមានឧបការគុណចំពោះបងបើគ្មានគាត់ទេ
បងក៏មិនអាចមានថ្ងៃនេះដែរបានហើយបងជួយនូនបានត្រឹមនេះទេណាបងទៅសិនហើយណាចាបងតែខ្ញុំនៅជាមួយបងនេះខ្ញុំកាន់តែមើលឃើញថាបងពេជ្រគឺជាមនុស្សប្រុសដ៏ល្អម្នាក់កម្ររកបានហេតុអីខ្ញុំមានអារម្មណ៍ថាពេលគាត់ចាក់ចេញទៅខ្ញុំដូចជាបាត់បង់អ្វីម្យ៉ាងពីក្នុងខ្លួនហើយមានអារម្មណ៍ថាខ្ញុំនឹកគាត់ខ្លាំងណាស់មានអារម្មណ៍ថាមិនចង់ភ្លេចពីកែវសោះខ្ញុំចង់នៅក្បែរកែវគ្រប់ពេលវេលាទាំងអស់ព្រោះបេះដូងរបស់ខ្ញុំបានសារភាពថាខ្ញុំស្រឡាញ់កែវហើយថែមទាំងជាក្តីស្រឡាញ់ដ៏លើសលប់ទៀតផងតែទោះបីជាស្នេហាសំខាន់យ៉ាងណាមានន័យជ្រឹកជ្រែកចំពោះខ្ញុំយ៉ាងណាក៏ដោយក៏ខ្ញុំត្រូវតែកាត់ចិត្តទុករឿងនេះមួយឡែកសិនដែររឿងសំខាន់ខ្ញុំត្រូវទៅមើលថែពូរបស់ខ្ញុំគាត់ជាអ្នកមានគុណរបស់ខ្ញុំខ្ញុំត្រូវមើលថែគាត់នៅពេលដែលគាត់ឈឺលេសិនហើយកែវជួបគ្នាថ្ងៃក្រោយខ្ញុំពិតជាអរគុណអ្នកដន្លងខ្លាំងណាស់ដែលបានជួយណែនាំខ្ញុំពីការរៀនព្រះធម៌នេះពេលនេះខ្ញុំចាំសិល5ស្ទាត់ហើយអាចសូត្របានយ៉ាងរត់មាត់ហើយថែមទាំងយល់បានច្បាស់ពីអត្ថន័យទៀតផងបញ្ជាក់បានថាអ្នកដន្លងមាននិស័យជាមួយព្រះពុទ្ធសាសនាកាន់តែខ្លាំងហើយទើបបានជារៀនឆាប់ចាំហើយយល់ខ្លឹមសារបានល្អទៀតដូចនេះអរគុណអ្នកដន្លងណាស់ដែលបានលើកទឹកចិត្តខ្ញុំហើយខ្ញុំក៏សូមទោសអ្នកដន្លងផងដែរសូមទោសពីរឿងអីទៅអ្នកដន្លងកន្លងមកខ្ញុំគឺជាមនុស្សប្រកាន់វណ្ណៈមិនរាប់អានអ្នកតូចទៀបទេខ្ញុំចង្អៀតចង្អល់ចិត្តមិនរាប់រកអ្នកដន្លងដោយពេញមុខពេញមាត់នោះឡើយមិនតែប៉ុណ្ណោះថែមទាំងតឹងតែងជាមួយកូនប្រសាមិនឲ្យគិតគូដល់អ្នកដន្លងទៀតនឹកដល់រឿងនេះខ្ញុំនេះពិតជាខុសឆ្គងចំពោះអ្នកដន្លងខ្លាំងណាស់ជាពិសេសគឺរឿងបង្កប់ថ្លៃទឹកដោះនោះ
ខ្ញុំដឹងថាកាលនោះអ្នកដណ្ដើមលំបាកវេទនាខ្លាំងណាស់តែខ្ញុំនៅតែទៀមទាពីអ្នកដណ្ដើមដោយមើលរំលងពីភាពហត់នឿយរបស់អ្នកដណ្ដើមក្នុងនាមជាស្រីមេម៉ាយម្នាក់ដែលត្រូវតស៊ូរស់និងចិញ្ចឹមកូនដោយមិនគិតពីភាពលំបាកផ្ទាល់ខ្លួននឹកដល់រឿងនេះខ្ញុំមិនសមណាខ្វះការយោគយល់ដល់ថ្នាក់នេះទេម្ដាយពោពោះកូនចិញ្ចឹមកូនឲ្យកូនបានរៀនសូត្ររកគូសកលឲ្យកូនទៀតគឺពិតជាឆ្លងកាត់នឹងការលំបាកនឹងការលះបង់ច្រើនណាស់មិនថាការចិញ្ចឹមកូនប្រុសឬកូនស្រីនោះឡើយឬមួយក៏កូនប្រុសមិនបានឆ្លងកាត់នឹងការលះបង់របស់ឪពុកម្ដាយទេទើបបានជាខ្ញុំត្រូវតឹងតែងដោយខ្វះការយោគយល់ដល់ថ្នាក់នេះរឿងកន្លងហួសទៅហើយអ្នកដន្លងឈប់រំលឹកទៀតទៅតែខ្ញុំចង់រំលឹកខ្លះដើម្បីឲ្យបានធូរចិត្តខ្ញុំនេះភ្ញាក់ខ្លួនព្រឺដូចជាគេយកទឹកមកជះចំកណ្ដាលមុខថាមនុស្សយើងកាលដែលចូលមកដល់វ័យមួយដែលមានសុខភាពមិនអំណោយផលហើយនោះគឺពិតជាត្រូវការភាពកក់ក្ដៅការមើលថែការលើកទឹកចិត្តពីកូនចៅខ្លាំងណាស់ជាពិសេសនៅពេលដែលមានជំងឺឈឺថ្កាត់ទ្រព្យសម្បត្តិអស់ទាំងនេះគឺលែងសំខាន់ចំពោះខ្ញុំទៀតហើយព្រោះខ្ញុំបានឆ្លងកាត់រួចហើយពីសភាពជីវិតដែលចិត្តស្លាប់គឺពិតជាពិបាកខ្លាំងណាស់ស្ទើរទៅស្ទើរនៅឥឡូវនេះអ្វីក៏ខ្ញុំលែងចង់បានដែរអ្នកដន្លងយល់ឃើញបែបនេះគឺពិតជាល្អខ្លាំងណាស់វាជាផ្លូវឆ្ពោះទៅរកក្តីស្ងប់ហើយមកដល់ពេលនេះតួនាទីរបស់ពួកយើងមានតែការសិក្សាព្រះធម៌រក្សាសីលធ្វើបុណ្យទានដើម្បីសន្សំកុសលសម្រាប់អនាគតជាតិដើម្បីរួចផុតចាកទុក្ខនេះតែប៉ុណ្ណោះរឿងកូនចៅទុកឲ្យពួកគេជាអ្នកចាត់ចែងទៅចោះចាអ្នកដន្លងទាំងអស់គ្នាសុខសប្បាយទេបងពេជ្រ
កុំបារម្ភអីណាបងដឹងថាប្អូននឹកអូនកែវមិនមិនទូរស័ព្ទទៅរកនាងទេប្អូនពេជ្រចាំបាច់ទូរស័ព្ទមើលសួរនាំពីបងទៅវិញឆាប់ទៅនៅដល់ណាទៀតប្រយ័ត្នអូនកែវគេឆក់យកទៅបាត់ណាព្រោះអីឥឡូវពេលនេះនាងឡើងតំណែងជាអ្នកគ្រប់គ្រងស្ថានភាពហើយខ្ញុំគឺជាកូនកំព្រាខ្ញុំទើបតែរៀនចប់តើខ្ញុំមានប្រាក់ខែណាយកទៅស្ដីដណ្ដឹងកែវដើម្បីរៀបការនោះបងអូនពេជ្រកុំបារម្ភអីណាឲ្យពូប្អូនចូលមកស្ដីដណ្ដឹងអូនកែវចុះម៉ែនិងបងសម្រាប់លើកអូនកែវឲ្យហើយមិនចាំបាច់មានថ្លៃទឹកដោះអ្វីទាំងអស់ទុកឲ្យបងជាអ្នករៀបចំឲ្យពិតមែនទេបងវាជាការពិតណាស់ប្អូនបងស្រឡាញ់ពេញចិត្តឯងជាប្អូនថ្លៃខ្លាំងណាស់ជាពិសេសគឺម៉ែតែម្ដងគាត់នៅតែចងចាំជានិច្ចថាបើគ្មានក្មួយពេជ្រទេគាត់ក៏មិនបានឃើញមុខកូនចៅដល់ថ្ងៃនេះដែរចំណែកអូនកែវវិញក៏ស្រឡាញ់ពេញចិត្តប្អូនដូចគ្នាដែរបាទបងប្អូនរំភើបចិត្តណាស់ប៉ុណ្ណឹងចុះប្អូនឆាប់ពីគ្រោះជាមួយពូរបស់ប្អូនពីរឿងនេះទៅបាទបងបងលាសិនហើយជម្រាបលាបងនាងរបស់ខ្ញុំបានសម្រេចហើយខ្ញុំពិតជាសប្បាយចិត្តណាគុណធម៌ដែលខ្ញុំបានសាងសន្សំកន្លងមកពេលនេះហុចផលឲ្យខ្ញុំហើយជួបរឿងបែបនេះខ្ញុំរឹតតែមានមោទនភាពទ្វេដងក្នុងការកសាងអំពើល្អជាកុសលឡើងថែមទៀតទង្វើល្អដែលខ្ញុំបានសាងទៅលើអ្នកមីងដែលពុំមែនជាសាច់ឈាមរបស់ខ្ញុំផងនោះតែបែរជាហុចផលឲ្យខ្ញុំជួបប្រទះនូវភាពសំបំណងជាក្តីសុខផ្លូវចិត្តមួយយ៉ាងបរិបូរណ៍ចុះតម្រង់បកូនប្រុសស្រីបានកសាងចំពោះអ្នកមានគុណខ្លួនឯងទៀតនោះកុសលផលបុណ្យនេះមកជាហុចផលឲ្យច្រើនឡើងទ្វេអំពើល្អគឺមិនសាបសូន្យនោះឡើយទោះក្នុងស្ថានភាពណាក៏ដោយគឺគ្មានហេតុផលអ្វីដែលត្រូវបោះបង់ចោលឡើយមនុស្សអាចបំភ្លេចកម្មដែលខ្លួនឯងបានសាងឡើងបានតែផលមិនអាចបំភ្លេចអ្នកដែលបានសាងឡើយអ្នកផាននាងខានមកស្រុកយូរហើយមកម្ដងនេះណាមានចៅនៅក្នុងពោះក្មួយកៅមកទៀតនាងព្រោះជារដូវបិណ្ឌភ្ជុំត្រូវតែមកលេងអញ្ចឹងហើយហើយសុខសប្បាយជាទេអ្នកច័ន្ទសុខសប្បាយតើអ្នកផានមើលទៅក្រុមគ្រួសារបងផានដូចជាមានក្តីសុខខ្លាំងណាស់នាងហើយកូននឹងក៏ធូរធារគ្រប់គ្នាទៀតបានមីងគ្រាន់តែសំរុំប៉ុណ្ណោះវាមិនខ្លាំងអីណាស់ណាទេណែអ្នកភូមិគេល្បីថាក្មួយកែវគឺជាអ្នកគ្រប់គ្រងសន្តាគារមួយដល់ល្បីហើយជាពិសេសនោះណាមានប្រាក់ខែច្រើនណាស់ដែរបាទមីងភរិយារបស់ខ្ញុំជានារីម្នាក់មិនត្រឹមតែស្អាតទេថែមតែឆ្លាតទៀតផងចេះច្រើនភាសាហើយដូច្នេះហើយ
ទៅបានម្ចាស់សន្តាគារពេញចិត្តតែតាំងធ្វើជាអ្នកគ្រប់គ្រងនៅសន្តាគារនោះតែម្ដងបងដូចជាលើកអូនខ្លាំងពេកហើយនេះនេះបងនិយាយទៅតាមការប៉ុន្តែប្រពន្ធសម្លាញ់ស្អប់បងឯងអ្នកផាននឹងក្មួយក្មួយដឹងអីអ្នកភូមិរបស់យើងនេះណាគេមានការយល់ដឹងច្រើនហើយពីរឿងអីទៅអ្នកច័ន្ទអូគឺរឿងដោយសារតែថាអាការបញ្ឈប់កូនស្រីមិនឲ្យទៅរៀននេះណាសូមបីតែខ្ញុំនេះក៏ឲ្យកូនស្រីខ្ញុំទៅរៀនដែរដើម្បីឲ្យបានយល់ដឹងរៀងសូត្រខ្ពង់ខ្ពស់ទោះបីជាខ្ញុំក្រលំបាកយ៉ាងណាក៏ខ្ញុំទ្រាំដែរបែបនេះល្អហើយមីងគឺដោយសារមានបំផានជាគំរូនឹងណាជាស្ត្រីមេម៉ាយហើយក៏អាចតស៊ូចិញ្ចឹមកូនបានយ៉ាងល្អជាពិសេសឲ្យកូនបានរៀនសូត្រខ្ពង់ខ្ពស់ទាំងស្រីទាំងប្រុសរហូតក្លាយជាអ្នកធូរធារហើយកាលពីមុននោះណាអ្នកណាក៏គេដឹងដែរថាអ្នកដែលក្រលំបាកជាងគេនោះនៅក្នុងភូមិនេះគឺគ្រួសាររបស់បងផាន់នេះហើយខ្ញុំមិនដែលភ្លេចទេអ្នកច័ន្ទអើយមីងទីនេះមានអនុសាវរីយ៍ច្រើនណាស់មីងហើយក៏គ្មានទីណាល្អជាងទឹកដីកម្ដៅរបស់ជាងដែរមែនហើយក្មួយស្អែកជាថ្ងៃភ្ជុំធំហើយវត្តភូមិយើងសบายខ្លាំងណាស់ណាយើងគិតទៅវត្តជុំគ្នាម្ដងល្អទេអ្នកផាននិងក្មួយក្មួយល្អណាស់ប្អូនច័ន្ទយូយូមកជួបជុំគ្នាម្ដងយើងធ្វើបុណ្យរួមគ្នាគឺវាល្អខ្លាំងណាស បងអន់ចិត្តដែរទេការដែលអូនពពោះកូនដំបងជាស្រីបែបនេះគ្មានហេតុផលអ្វីដែលបងត្រូវអន់ចិត្តឡើយតម្លៃរបស់កូនវាពំថិតនៅលើភេទស្រីឬភេទប្រុសនោះទេសម្រាប់បងស្រីឬប្រុសក៏មានតម្លៃស្មើគ្នាមានរឿងខ្លះមនុស្សប្រុសអាចធ្វើបានតែមនុស្សស្រីមិនអាចធ្វើបានតែក៏មានរឿងខ្លះទៀតមនុស្សស្រីអាចធ្វើបានតែមនុស្សប្រុសមិនអាចធ្វើបានទៅវិញដូចនេះហើយមនុស្សស្រីឬក៏មនុស្សប្រុសគឺសំខាន់ដូចគ្នាហើយបំពេញនឹងការខ្វះខាតឲ្យគ្នាទៅវិញទៅមកមិនអាចខ្វះមួយណាបានឡើយអរគុណបងដែលមានការយល់ឃើញបែបនេះសូមឲ្យមនុស្សប្រុសទាំងអស់ក៏មានការយល់ឃើញដូចបងដែរចុះតើអ្វីដែលជាបំណងប្រាថ្នាធំបំផុតរបស់អូនដែលចង់បានពីកូនសម្រាប់អូនខ្លួនឯងនោះអូនមិនចង់បានអ្វីពីកូនទេប្រាថ្នាសុំតែម្យ៉ាងគត់នោះគឺការមើលថែអូននៅពេលដែលអូនឈឺជាពិសេសនៅគ្រាដែលកាយសម្បទាណាមួយរបស់អូនលែងឋិតនៅក្រោមការបង្គាប់បញ្ជាពីចិត្តរបស់អូននោះបងក៏ដូចជាអូនដែរហេតុនេះដើម្បីសម្រេចនៅបំណងប្រាថ្នានេះ
គឺយើងមានតែសាងនៅគំរូទៅលើអ្នកមានគុណរបស់យើងដើម្បីកូនកូនរបស់យើងបានឃើញហើយពួកគេនឹងប្រតិបត្តិតាមយើងដែលបានធ្វើរួចមកហើយនេះប៉ាទេប្រពន្ធសម្រាប់ជារបស់បងចាប៉ាត់ហើយប្តីសម្លាញ់ចិត្តរបស់អូនមួយឆ្នាំចង់ជួបមុខកូនម្ដងក៏ជារឿងពិបាកដែរកូនសុំទោសផងណាម៉ែចូលឆ្នាំនេះកូនមិនបានទៅជួបម៉ែទេចាម៉ែកូនសុំទោសកូនមិនបានទៅទេមីងមីងកុំកាត់អីណាមីងគេបង្កប់ថ្លៃទឹកដោះ5ដំឡឹងហ៎បាទម៉ែវាគិតតែប្រពន្ធកូនវាទេកូនកូនសម័យនេះណាភាកតែណាស់ដែលវាចេះដឹងគុណឪពុកម្ដាយវានោះមីងមីងយ៉ាងម៉េចហើយនឹងមីងក្អកធ្លាក់ឈាមច្រើនណាស់នេះខ្ញុំគិតថាយើងគួរតែយកម៉ែទៅព្យាបាលនៅភ្នំពេញទៅហើយខ្ញុំគ្រប់គ្រងសម្ដីកែរបស់តែម៉ែមើលទៅដូចជាគ្មានសង្ឃឹមទេ